អាប់ដេតចុងក្រោយថ្ងៃទី15ខែមករាឆ្នាំ2026លោកប្រធានាធិបតី Donald J. Trump បានបញ្ជាក់យ៉ាងច្បាស់ថាជនអន្តោប្រវេសន៍ត្រូវតែមានហិរញ្ញវត្ថុគ្រប់គ្រាន់ដោយខ្លួនឯងនិងមិនមែនជាបន្ទុកហិរញ្ញវត្ថុដល់ប្រជាជនអាមេរិកក្រសួងការបរទេសកំពុងស្ថិតនៅក្រោមការត្រួតពិនិត្យពេញលេញលើគោលនយោបាយបទបញ្ញត្តិនិងការណែនាំទាំងអស់ដើម្បីធានាថាជនអន្តោប្រវេសន៍មកពីប្រទេសដែលមានហានិភ័យខ្ពស់ទាំងនេះមិនប្រើប្រាស់សុខុមាលភាពនៅសហរដ្ឋអាមេរិកឬក្លាយជាបន្ទុកសាធារណៈឡើយចាប់តាំងពីថ្ងៃទី21ខែមករាឆ្នាំ2026ក្រសួងការបរទេសកំពុងតែផ្អាកការចេញទិដ្ឋាការទាំងអស់ដល់បេក្ខជនទិដ្ឋាការអន្តោប្រវេសន៍ដែលមានសញ្ជាតិនៃប្រទេសដូចខាងក្រោមគឺមានប្រទេសអាហ្គានីស្ថានអាល់បានីអាល់ហ្សេរីយ៉ាអាល់ទីកានិងមានប្រទេសជាច្រើនផ្សេងទៀតក្នុងនោះដែរក៏មានប្រទេសអាស៊ីរបស់យើងមានដូចជាប្រទេសឡាវប្រទេសថៃប្រទេសកម្ពុជានិងប្រទេសផ្សេងទៀតក៏ប៉ុន្តែលើកលែងតែប្រទេសវៀតណាមមួយគត់ដែលលោក Donald Trump មិនបានបញ្ជាក់នៅក្នុងព័ត៌មានមួយនេះអញ្ចឹងហើយគឺថាសូម្បីតែបងប្អូនធានាបងប្អូនកូនធានាឪពុកម្ដាយធានាកូនឬក៏អ្វីក៏ដោយដែលថាឲ្យតែយើងអន្តោប្រវេសន៍ចេញពីប្រទេសរបស់យើងទៅរស់នៅស្នាក់នៅសហរដ្ឋអាមេរិកគឺអ្នកដែលទៅនឹងត្រូវតែមានលទ្ធភាពដើម្បីផ្គត់ផ្គង់ខ្លួនឯងនៅពេលដែលឈឺស្កាត់ឬក៏ប្រការណាមួយកើតឡើងដោយជាយថាហេតុក្នុងករណីដែលថាទៅជាបន្ទុករបស់សហរដ្ឋអាមេរិកគឺទៅសុំលុយរដ្ឋដើម្បីមើលជំងឺទៅមើលអីគឺគេអត់ឲ្យទិដ្ឋាការដើម្បីឲ្យយើងទៅនៅសហរដ្ឋអាមេរិកទេគឺគេបដិសេធចោលភ្លាមនៅពេលដែលយើងចូលសម្ភាសន៍នឹងតែម្ដង